Stay ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Bunrong English Class ចឹងថ្ងៃនេះផងដែរគឺយើងនឹងបន្តមកបកប្រែកាសែតទៅជាមួយនឹងវិវាទរវាងរុស្ស៊ីនិងអ៊ុយក្រែនអូខេចឹងមុននឹងយើងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយ like ជួយ share ដូចជា subscribe សិនអ្នកទាំងអស់គ្នាអត់ទាន់បានsubscribe ចឹងណាអូខេចឹងដំបូងគឺយើងកាសែតបកប្រែរបស់យើងហ្នឹងគឺនឹងនិយាយទៅជាមួយនឹងថាកិច្ចប្រឹងប្រែងឬក៏កិច្ចខិតខំថ្មីដើម្បីជំនះទីក្រុង Mariupol របស់ប្រទេសអ៊ុយក្រែនបានចាប់ផ្ដើមដោយសារមានការប្រកាសប័ណ្ណឈប់បាញ់ជាបណ្ដោះអាសន្នអូខេចឹង fresh effort to evacuate Ukraine's Mariupol begins as temporary ceasefire announced អូខេចឹងណាអូខេតោះចឹងយើងទៅទៀតចូលដល់ការបកប្រែរបស់យើងផងណាចឹងយើងមានពាក្យនៅក្នុងនេះគឺយើងមានពាក្យ sound humanitarian catastrophe យើងអាចនិយាយថា humanitarian catastrophe okay unfold besiege okay យើងថា besiege អូខេតើឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នាជាងគេថាយើងនិយាយថាយើងមកថារដ្ឋធានីក៏បានដែរអូខេរដ្ឋធានី Mariupol ឬយើងបកពីនេះមុនខ្ញុំบอกថាមន្ត្រីរដ្ឋធានី Mariupol បានបន្លឺសំឡេងបញ្ជាក់ពីហៅថា alarm លេងបន្លឺសំឡេងសារ៉ែនឬក៏បន្លឺសំឡេងប្រកាសអាសន្នអញ្ចឹងណាអូខេអំពីគ្រោះមហន្តរាយមនុស្សជាតិដែលកាត់ឡើងឬក៏លាតត្រដាងនៅក្នុងទីក្រុងដែលឡោមព័ទ្ធអូខេទីក្រុងដែលត្រូវបានឡោមព័ទ្ធដែលមានមនុស្ស4លាននាក់អូខេដែលមានមនុស្ស4លាននាក់ណាMariupol city officials have sounded the alarm about a humanitarian catastrophe unfolding in the besieged city of 400,000 people. Okay. តទៀត A fresh effort was launched to evacuate civilians from Ukraine's besieged southeastern city of Mariupol Sunday after an earlier attempt collapsed amid ongoing Russian bombardment across the country កិច្ចព្រមព្រៀងឬក៏កិច្ចខិតខំថ្មីហើយនឹងយើងឥឡូវមកពាក្យសិនកុំអានតណាអូខេមកពាក្យសិនជាយើងមាន launch ចាប់ផ្ដើមឬក៏ចាប់ដំណើរការយើងមាន evacuate មានយើងបកថាជាចំនួនជំលះសុំទោសជំលះអូខេ collapse យើងបកថាដួលរលំឬក៏យើងបកថាបរាជ័យ bombardment យើងបកថាការទម្លាក់គ្រាប់បែកណាអូខេចឹងយើងអានទាំងអស់គ្នា A fresh effort was launched to evacuate civilians from Ukraine's besieged southeastern city of Mariupol Sunday after an earlier attempt collapsed amid ongoing Russian bombardment across the country កិច្ចខិតខំប្រឹងប្រែងថ្មីត្រូវបានដំណើរការដើម្បីជំនះជនស៊ីវិល
ចេញពីតំបន់នាំព័ទ្ធរបស់ប្រទេសអ៊ុយក្រែននៅទីក្រុងភាគអាគ្នេយ៍នៃរដ្ឋធានីម៉ារីភូលកាលពីថ្ងៃអាទិត្យបន្ទាប់ពីមានការប៉ុនប៉ងលើកដំបូងត្រូវបានបរាជ័យដោយសារតែមានការទម្លាក់រាប់បែកពីសំណាក់ប្រទេសរុស្ស៊ីជាបន្តបន្ទាប់ទូទាំងផ្ទៃប្រទេសឬក៏ទូទាំងប្រទេស across the country អូខេតោះយើងតទៀតចឹងខាងយើងមានពាក្យ abort មានពាក្យ abort មកថាបរាជ័យឬក៏បដិសេធយើងមានពាក្យ cancel ក្រុមប្រឹក្សា ceasefire យើងមកថាបទឈប់បាញ់តោះឥឡូវយើងអានទាំងអស់គ្នាហើយយើងបកប្រែខ្មែរ After Saturday's attempt to get civilians out of the key port city was aborted, the Mariupol City Council said on its Telegram channel that a temporary ceasefire would be established between 3 a.m. ET and 2 p.m. ET on Sunday, and evacuations would start at 5 a.m. ET. Okay. ចឹងខ្ញុំบอกថាក្រោយពីមានការប៉ុនប៉ងនៅថ្ងៃសៅរ៍ដើម្បីជំរាបប្រជាជនចេញពីទីក្រុងសំខាន់ត្រូវបានបរាជ័យក្រុមប្រឹក្សាទីក្រុងឬក៏រដ្ឋធានីម៉ារីភូលបាននិយាយនៅលើប៉ុស្តិ៍ Telegram របស់ខ្លួនថាបទឈប់បាញ់បណ្ដោះអាសន្ននឹងចាប់ផ្ដើមនឹងធ្វើឡើងនៅចន្លោះពីម៉ោង 3 ព្រឹករហូតដល់ម៉ោង 2 រសៀលនៅថ្ងៃអាទិត្យនិងការជម្លៀសប្រជាជនចេញនឹងចាប់ផ្ដើមនៅម៉ោង 5 ពេលព្រឹកអូខេ 5 ព្រឹកណាអូខេតោះចឹងអ្នកទាំងអស់គ្នាបើសិនមកអត់តាន់ទេអាចសារឡើងវិញចឹងណាអូខេតទៀតយើងមានពាក្យមួយ municipal ខ្ញុំบอกថាសាលាក្រុងឬក៏ក្រុងឬក៏សាធារណៈណាអូខេយើងបកតាមបរិបទហ្នឹងចឹងយើងចាប់ផ្ដើមយើងបកពីខាងក្រោមមុនក្រុមប្រឹក្សានិយាយទៀតថាមនុស្សឬក៏វិញមកថាប្រជាជននឹងត្រូវបានជំលៀសចេញឬក៏បាននាំចេញដោយឡានក្រុង municipal buses ឡានក្រុងឬក៏ឡានសាធារណៈឬក៏ប្រជាជន civil អាចប្រើប្រាស់គ្រឿងយន្តផ្ទាល់ខ្លួនរបស់ពួកគេដោយធ្វើតាមឬក៏ធ្វើដំណើរយ៉ាងតឹងរ៉ឹងទៅតាមផ្លូវដែលជាច្រករបៀងដែលគេរៀបចំទុកណាអូខេដែលគេរៀបចំទុកហ្នឹងហើយតោះអញ្ចឹងយើងពេលខ្លះយើងមិនបាច់បកគ្រប់ពាក្យទាំងអស់ទេអូខេយើងបកមកល្មមដែលយើងយល់ន័យបានណាអូខេតទៀត The plan for the corridor was confirmed by an official from the Russian-backed separatist Donetsk People's Republic. Russian state news agency TASS reported Sunday. Okay, ឥឡូវយើងស្គាល់ពាក្យមួយ Russian-backed separatist អ្នកបំបែកខ្លួនដែលគ្រប់គ្រងដោយរុស្ស៊ីអូខេ corridor នេះយើងបកឲ្យកាលពីវីដេអូមុនយើងបកថាច្រករបៀងឬក៏ផ្លូវច្រកចេញចូលអញ្ចឹងណាអូខេតោះអូខេយ៉ាងឥឡូវនេះយើងបកពីនេះមុនទីភ្នាក់ងារសារព័ត៌មានរបស់រដ្ឋរុស្ស៊ីឬក៏របស់ប្រទេសរុស្ស៊ីបានរាយការណ៍ឲ្យឈ្មោះថា TASS បានរាយការណ៍កាលពីថ្ងៃអាទិត្យថាគម្រោងសម្រាប់ផ្លូវរបៀងផ្លូវជំនះត្រូវបានគេបញ្ជាក់
ឬក៏ត្រូវបានយល់ព្រមដោយមន្ត្រីម្នាក់មកពីក្រុមអ្នកបំបែកខ្លួនដែលគ្រប់គ្រងដោយជនជាតិរុស្ស៊ីដោយប្រទេសរុស្ស៊ីឈ្មោះថា Donetsk People Republic អូខេតោះយ៉ាងឡើយនេះយើងមិនបកទេ Republic ខ្ញុំបកថាសាធារណរដ្ឋអូខេ People មនុស្សនឹងហើយ Donetsk ហ្នឹងជាភាសារបស់ក្រុមគេណាអូខេតោះទៀតចឹងពាក្យនេះយើងមានពាក្យមួយ Exodus ហ្នឹងយើងបកថាការផ្លាស់ទីឬក៏បំលាស់ទីឬក៏ការផ្លាស់ប្ដូរលំនៅឋានចឹងណាអូខេចឹងយើងអានទាំងអស់គ្នា News of the ceasefire came as the head of the United Nations Refugees Agency called the mass exodus of Ukrainian citizens to neighboring countries, the fastest growing refugee crisis in Europe since World War II. ចឹងយើងមកដំបូងមកអូខេព័ត៌មាននៃបទឈប់បាញ់បានមកដល់គណៈពេលខ្ញុំบอกថាគណៈពេលក៏បានដែរគណៈពេលដែលទីភ្នាក់ងារអូខេទីភ្នាក់ងារជនភៀសខ្លួនរបស់យើងบอกថាប្រធានមកមុនមកបានដែរគណៈពេលដែលប្រធានទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហជីវជាតិបានហៅការជំនះខ្លួនហ្នឹងថាជាការផ្លាស់ប្ដូរទីលំនៅឋានយ៉ាងធំធេងយ៉ាងកក្រឹកអូខេមេក្រឹកដីអញ្ចឹងណាយើងบอกថាអញ្ចឹងណាធំធេងធំសម្បើមនៃប្រជាជនអ៊ុយក្រែនទៅកាន់ប្រទេសជិតខាងដោយសារតែវិបត្តិនៃជនភៀសខ្លួនហ្នឹងកំពុងតែកើនឡើងយ៉ាងឆាប់រហ័សនៅទ្វីបអឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មកណាថ្ងៃហ្នឹងអូខេដល់ទៀតចឹងមានពាក្យ flat ហ្នឹងមកពាក្យ flee អូខេ flee ហ្នឹងយើងមកថារត់ភៀសខ្លួនរត់ចេញពីកន្លែងណាមួយចឹងណាអូខេចឹងយើងមកថាលោក Filippo Grandi យើងអានអង់គ្លេសមក Filippo Grandi tweeted Sunday that more than 1.5 million Ukrainians have now fled the homeland ចឹងบอกថាលោក Filippo Grandi បានទៅសេនៅលើគេហទំព័រ Twitter កាលពីថ្ងៃកាលពីថ្ងៃអាទិត្យថាមានប្រជាជនច្រើនជាង 1.5 លានប្រជាជនអ៊ុយក្រែនណាច្រើនជាង 1.5 លានអ្នកទៅហើយដែលបានរត់ភៀសខ្លួនចេញពីទឹកដីកំណើតរបស់ពួកគេអូខេរត់ភៀសខ្លួនចេញពីទឹកដីកំណើតរបស់ពួកគេរត់ចេញរត់ភៀសខ្លួនចេញពីទឹកដីកំណើតរបស់ពួកគេណាអូខេអញ្ចឹងចប់ហើយអ្នកនរគ្នាso thanks so much for watching this video អញ្ចឹងបើសិនអ្នកនរគ្នាអត់ទាន់ជួយ subscribe ទេសូមជួយ subscribe ហើយនឹង like share ផងណាហើយយើងនឹងបកប្រែកាសែតតើតើជាមួយនឹងព័ត៌មានផ្សេងជាមួយនឹងវិវាទអ៊ុយក្រែននិងរុស្ស៊ីបន្តទៀតនៅវីដេអូក្រោយៗអរគុណច្រើន thank you so much and see you in the next video bye bye